បាទបន្ទាប់ពីលោកអ្នកបានទេសនាព័ត៌មានសេដ្ឋកិច្ចនៅពេលនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទេសនាព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិជាដំបូងនេះគឺក្រុមអ្នកសង្កេតការណ៍របស់អង្គការសហប្រជាជាតិបានអញ្ជើញទៅដល់ប្រទេសប៉ាណាម៉ាហើយដើម្បីត្រួតពិនិត្យនាវាមួយគ្រឿងក្រុមអ្នកត្រួតពិនិត្យរបស់អង្គការសហប្រជាជាតិបានទៅដល់នៅក្នុងប្រទេសប៉ាណាម៉ាកាលពីថ្ងៃអង្គារម្សិលមិញក្នុងការស៊ើបអង្កេតទៅលើនាវារបស់កូរ៉េខាងជើងមួយគ្រឿងដែលមានផ្ទុកអាវុធក្រោយពេលដែលប្រទេសប៉ាណាម៉ាបានរឹបអូសនាពេលកន្លងមកនៅតាមដែនសមុទ្រនោះសេក្រារីការដឹងថាសមាជិករបស់អង្គការសហប្រជាជាតិចំនួន6នាក់បានទៅដល់មូលដ្ឋានទ័ពអាកាស Howard ក្នុងដំណើរបេសកកម្មអង្គការរយៈពេល3ថ្ងៃទៅលើនាវាដឹកទំនិញមួយគ្រឿងមានទាំងអាវុធមួយផ្នែកដែលគេសង្ស័យថាគឺជាចំណែកនៃគ្រឿងប្រដាប់អាវុធមីស៊ីលដឹកនាំចេញពីប្រទេសគុយបាឆ្ពោះទៅកាន់ប្រទេសកូរ៉េខាងជើងការទៅដល់ប្រទេសប៉ាណាម៉ានៃក្រុមអ្នកសង្កេតការណ៍របស់អង្គការសហប្រជាជាតិត្រូវបានគេធ្វើឡើងតាមការស្នើសុំរបស់រដ្ឋាភិបាលនៃប្រទេសនេះដើម្បីត្រួតពិនិត្យករណីមួយនេះឲ្យបានច្បាស់លាស់ក្រៅពីការរឹបអូសនាវាមួយគ្រឿងនេះទីក្រុងហានវ៉ាណាឲ្យដឹងថាគ្រឿងអាវុធមួយចំនួននិងគ្រឿងបន្លាស់របស់យន្តហោះចម្បាំងចំនួន2គ្រឿងនៅលើនាវានោះត្រូវគេដឹកជញ្ជូនទៅជួសជុលឡើងវិញនៅប្រទេសកូរ៉េខាងជើងក្រោយមានបញ្ហាខូចខាតអរយៈពេលជាយូរមកហើយនោះហើយគ្រឿងបន្លាស់រថយន្តយន្តហោះនិងអាវុធមីស៊ីលទាំងនោះត្រូវបានផលិតឡើងដោយសហភាពសូវៀតនៅក្នុងឆ្នាំ1950ដែលនេះគឺជារបស់ចាស់ៗតែប៉ុណ្ណោះក្រៅពីការរឹបអូសនាវាដឹកស្ករសសម្រាប់ជួយដល់ប្រជាជនកូរ៉េខាងជើងពីប្រទេសគុយបានោះរដ្ឋាភិបាលនៃប្រទេសកូរ៉េខាងជើងក៏បានប្រកាសឲ្យមានការដោះលែងនាវាដឹកនាវិកចំនួន35នាក់នៅលើនាវានោះដែលប៉ាណាម៉ាចាប់ប្រកាសថាបានលួចរត់ពន្ធអាវុធតាមដងទន្លេព្រែកជីកមួយនោះបាទព័ត៌មានអន្តរជាតិជាបន្តក៏តាក់ទងទៅនឹងប្រទេសកូរ៉េខាងជើងដែរនៅពេលនេះគឺគណៈប្រតិភូរបស់កូរ៉េខាងត្បូងបានចេញដំណើរទៅជួបពិភាក្សាជាមួយនឹងប្រទេសកូរ៉េខាងជើងគណៈប្រតិភូរបស់ប្រទេសកូរ៉េខាងត្បូងបានធ្វើដំណើរទៅប្រទេសកូរ៉េខាងជើងនៅថ្ងៃពុធនេះក្នុងការចូលរួមជំនួបពិភាក្សាលើកទី7ស្ដីពីតំបន់ឧស្សាហកម្មរួមដែលត្រូវបានពង្រីកពេលនីតិកន្លងមកនេះជាមួយនេះប្រទេសកូរ៉េខាងត្បូងបានទទួលយកសំណើជជែកពិភាក្សារបស់កូរ៉េខាងជើងកាលពីសប្ដាហ៍បន្ទាប់ពីកូរ៉េខាងជើងបានប្រកាសថាគួរតែបើកការពិភាក្សាជុំវិញតំបន់ឧស្សាហកម្មកេសុងដែលបានបិទនីតិកន្លងមកប៉ុន្តែភាគីទាំងពីរមិនអាចព្រមព្រៀងស្ទុះស្រួលគ្នាបាននៅក្នុងការបញ្ជិះនៅឧបសគ្គដែលជាគោលបំណងរបស់ពួកគេកាលពីអន្តរកាលរៀងខ្លួននេះឱកាសនោះមានគណៈបតិភូចំនួន3រូបដែលដឹកនាំដោយប្រធានគណៈបតិភូថ្មីគឺលោកគីមគីវងប្រធានចាត់ការទូតផ្ទៃក្នុងរបស់កូរ៉េខាងត្បូងបានធ្វើដំណើរឆ្លងកាត់ព្រំដែនចូលទៅក្នុងទឹកដីរបស់កូរ៉េខាងជើងដើម្បីផ្ដើមជំនួបពិភាក្សាជាថ្មីមុនពេលធ្វើដំណើរចាក់ចេញពីទឹកដីកំណើតរបស់ខ្លួនលោកគីមគីវងបានមានប្រសាសន៍ថាលោកមានទំនួលខុសត្រូវខ្ពស់ហើយក្រុមបេសកកម្មរបស់លោកនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីពំនាំត្រឡប់មកវិញនៅក្តីរំពឹងវិជ្ជមានរបស់ប្រជាពលរដ្ឋប្រទេសកូរ៉េខាងត្បូងចំណែកឯលោកអ៊ូជុងសេអុកអគ្គនាយករងនៃសហជីពកម្មករក្រុមហ៊ុនរបស់តំបន់សហកម្មកេសុងបាននិយាយថាពួកគេគ្រប់គ្រងនិងលើកទៅចិត្តប្រទេសកូរ៉េទាំងពីរឲ្យត្រឡប់មកនៅផលល្អវិញចេញពីជំនួបពិភាក្សានេះគូរំលឹកផងដែរថាប្រទេសកូរ៉េខាងជើងបានបិទរោងចក្រជាច្រើនកន្លែងនៅចម្ងាយប្រមាណ4គីឡូម៉ែត្រពីព្រំដែននៃប្រទេសទាំងពីរកាលពីខែមេសាកន្លងទៅបានធ្វើឲ្យកម្មករចំនួន 53,000 នាក់គ្មានការងារធ្វើត្រូវបានគេហាមឃាត់មិនឲ្យឆ្លងដែនទៅមកនៃព្រំដែននៃប្រទេសទាំងពីរគណៈពេលដែលមានភាពតានតឹងយ៉ាងខ្លាំងផ្នែកអាវុធនុយក្លេអ៊ែររវាងភាគីទាំងពីរនេះដែលមានខ្មាំងកំភ្លើងម្នាក់បានចាប់បុគ្គលិកធនាគារ3នាក់ជាចំណាប់ខ្មាំងនៅរដ្ឋលូស៊ីអ៊ីអាណាក្រុមអាជ្ញាធរបាននិយាយថាមានបុរសម្នាក់ប្រដាប់ដាក់អាវុធខ្លីមួយដើមបានចាប់នារី2នាក់និងបុរសម្នាក់ជាចំណាប់ខ្មាំងនៅធនាគារមួយកន្លែងដែលពួកគេកំពុងធ្វើការក្នុងពេលដែលមាននៅក្នុងមុខម្នាក់នោះមានឈ្មោះថាលូស៊ីស៊ីអាណាក្រុមសមត្ថកិច្ចបានចោទចារជាមួយជនល្មើសសម្អល់ដោះលែងចំណាត់ខ្មាំងទាំងពីរដែរនៅល្ងាចថ្ងៃអង្គារម្សិលមិញនេះរយៈពេលប្រមាណម៉ោងបន្ទាប់ពីកើតហេតុមិនទាន់បានទទួលរបាយការណ៍នៃការកើតហេតុនៅក្នុងរដ្ឋលូស៊ីស៊ីអាណាឡើយស្នងការនគរបាលប្រចាំតំបន់ Street Joseph នៃរដ្ឋនេះលោក Mike Edmondson បានប្រាប់នៅយុវជនមាន
ថាសមត្ថកិច្ចដែលជាអ្នកចរចាប្រកាសជាអាចនិយាយជាមួយនឹងជនបង្កនោះបានដោយសន្តិវិធីនិងមិនមានប្រើអំពើហិង្សាឡើយលោកស្រីអ្នកនាំពាក្យសម្រាប់តំបន់ឆៃឆានសាសប៉ារីសមិនបានបញ្ចេញឈ្មោះរបស់គេហើយជនបង្កនោះត្រូវបានគេជឿថាជាបុគ្គលិករបស់ហាងលក់ទំនិញនៅក្នុងស្រុកមួយចំណែកក្រុមនគរបាលបានតែនិយាយជាមួយក្រុមគ្រួសាររបស់ជនបង្កនោះហើយគឺដើម្បីសូមឲ្យពួកគេបញ្ចប់ឧបទ្ទហេតុនេះបាទព័ត៌មានអន្តរជាតិចុងក្រោយនៅពេលនេះគឺបញ្ចប់ត្រឹមបច្ចុប្បន្នភាពនៅក្នុងប្រទេសសេរីសង្គ្រាមបាញ់ប្រហារគ្នានៅក្នុងប្រទេសសេរីគឺជាការគំរាមកំហែងដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសនៅក្នុងប្រទេសសេរីប្រភពពីរូបភាពវីដេអូចំនួន2ពីបណ្ដាញសង្គម website បានបង្ហាញថាសង្គ្រាមបង្ហូរឈាមគ្នាយ៉ាងក្តៅកគុករវាងក្រុមឧទានសេរីនិងកងកម្លាំងរដ្ឋាភិបាលនៅក្នុងទីក្រុងហូមនៃរដ្ឋធានីដាម៉ាស់និងដេអាហ្សរនៅតែកំពុងបន្តដុតកម្ដៅប្រទេសនេះនៅឡើយរូបភាពវីដេអូមួយទំនងជាបង្ហាញថាកំពុងតែមានការដុតកំទេចស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងនៅតំបន់ជាយក្រុងដាម៉ាស់ដែលមានក្រុមឧទានចំនួន2ក្រុមកំពុងបើកការបាញ់ប្រហារយ៉ាងកក្រើកទៅលើកងកម្លាំងរបស់រដ្ឋាភិបាលចំណែករូបភាពវីដេអូ2វិញទំនងជាបង្ហាញថាក្រុមទីមឧទាមកំពុងគ្រប់គ្រងអាគីមួយកន្លែងដែលត្រូវត្រួតត្រាដោយកងកម្លាំងរបស់រដ្ឋាភិបាលនៅក្នុងរដ្ឋធានីដាម៉ាស់ដូចគ្នាជាមួយនេះនៅក្នុងទីក្រុងដេអាហ្សូក៏បានបង្ហាញឲ្យឃើញថាកងកម្លាំងរបស់រដ្ឋាភិបាលកំពុងសម្រុកបាញ់ប្រហារតបតវិញយន្តតាមយន្តហោះចម្បាំងទៅលើស្ពានអាល់ជីយ៉ាស់យេឬសម្លេងគ្រាប់កំភ្លើងធំតូចនិងបំផ្ទុះកងរំពងបណ្ដាលឲ្យទីក្រុងទាំងមូលញ័ររំជួយដោយរលំធរណីយ៉ាងហោចណាស់ក៏នៅតែមិនទាន់បានទទួលចំនួនអ្នកស្លាប់ឬរបួសឬរងការខូចខាតនោះឡើយបាទព័ត៌មានអន្តរជាតិដែលខ្ញុំបានជំរាបជូនលោកអ្នកនៅក្នុងវគ្គនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានដែលមានជាបន្តបន្ទាប់នៅពេលបន្តិចទៀតនេះ